ជំរាបសួរពុកម៉ែបងប្អូនប្រជាកសិករទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំសូមប្រាប់រឿងមួយដ៏សំខាន់ដែលបងប្អូនមិនទាន់បានដឹងនោះគឺ call ទៅលេខ1289តើហេតុអ្វីបើចាំបាច់ត្រូវ call ទៅលេខ1289បាទ1289គឺជាសេវាផ្ដល់បច្ចេកទេសកសិកម្មរបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទ call ទៅ1289ដើម្បីទទួលបាននូវសេវាគាំទ្រការណែនាំនិងដំណោះស្រាយបច្ចេកទេសដែលត្រឹមត្រូវលឿនរហ័សនិងមានប្រសិទ្ធភាព call ទៅ1289ដើម្បីទទួលបាននូវឱកាសរៀនសូត្រពីចំណេះដឹងបច្ចេកទេសថ្មីៗនិងវិធីសាស្ត្រកសិកម្មដែលសមស្របទៅតាមលក្ខខណ្ឌភូមិសាស្ត្រអាកាសធាតុដើម្បីធានាថាទិន្នផលកសិកម្មរបស់បងប្អូនមានការកើនឡើងនិងមានគុណភាពខ្ពស់ក្រុមការងារផ្ដល់នូវបច្ចេកទេសកសិកម្មរបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទធ្វើការរៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រពេលព្រឹកចាប់ពីម៉ោង8ដល់ម៉ោង12និងពេលរសៀលចាប់ពីម៉ោង2ដល់ម៉ោង4:30នាទីបញ្ជាក់ជូនបងប្អូនបើទោះបីជាទូរស័ព្ទគ្មានទឹកប្រាក់ក៏អាច call បានដែរកុំភ្លេចបងប្អូន call ទៅ1289ទាំងអស់គ្នាដើម្បីទទួលបាននូវសេវាគាំទ្រផ្នែកបច្ចេកទេសកសិកម្មនិងដោះស្រាយបញ្ហាជូនបងប្អូន។